belum, Mai? Walaupun mantap. Ah, cantik ya? Tapi saya bilang kau jauh lebih cepat. Saya ikut deh. Thầy bờ dương làm thông thông hơi lâu khăn mình tên nhầm dấu viên mà xe lông chú gương cho mỗi nhanh tự quân nhầm đấy nhầm miên cho mỗi nhanh tự quân mặt đồng tỏ lấy nâng chấp đoàn thừa cho mỗi nhầm tự quân nhầm tự quân lấy nhầm lên xe mặt thầy nhầm xa thức á đạm bờ chú
ឥឡូវនេះខ្ញុំចាប់អាប់ដាក់ស្លោដបងឡើយខ្ញុំចាក់ប្រេងឆាចូលដាក់ម្ទេសច្រាំចូលស្ករក្រហមតំទៀតខ្ញុំដាក់គ្រឿងបុកចូលខ្ញុំថែមជាមួយនឹងលើកក្រូចសើចគ្រឿងមកយើងបានឈ្ងុយហើយខ្ញុំដាក់ផងច្រាំចូលដាក់ត្រីចូលអំបិលម្សៅស៊ុបទឹកខ្ទិះដូងដាក់ទឹកគួនចូលដងចិតទឹកចូលបន្តិចខ្ញុំប្រើជាមួយនឹងម្ជូរអំពិលទុំស្លោរបស់យើងគាត់បោកគាត់នឹងឈ្ងុយមកហ្មងណារសជាតិវាមកល្មមឆ្ងាញ់អូតំណងខ្លាំងណាស ជូគ្រឿងរបស់យើងបានច្អិនហើយតោះញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយក្លិនវាឡើងឈ្ងុយមកហ្មងណាអូយត្រីរបស់យើងអត់ទៅនងឆ្ងាញ់ខ្លាំងណារសជាតិវាឡើងឆ្ងាញ់ហ្មងណាតែចែកទុំមកពេលយកមកស្រំជូរគ្រឿងចឹងរសជាតិវាឆ្ងាញ់ខ្លាំងមែនតើហ្មងណាអរគុណច្រើនអ្នកទាំងអស់គ្នាបាយបាយ